សុកជ័យមកហើយអាឡូប្រែនប្រែនអើយមានណាចង់ខលសាប់អត់ខ្ញុំចង់ខលដែរតែខ្លាចខាតនេះខ្លាចខាតខ្លាចអស់លុយយ៉ាងណាអស់លុយចោលយ៉ាងណាខលមកកន្លះម៉ោង5រៀលកន្លះម៉ោង5រៀលបាញ់លុយហើយខលបាញ់លុយហើយខលបាក់មិនសាក់សាក់ខលមុនមកដល់ចំវិញមែនខលហើយបាញ់លុយទេអូបាញ់លុយមុនបាញ់លុយឡាត់បាញ់លុយមួយអាកើតទេមិញខ្ញុំខ្លាចណាស់ខ្ញុំខ្លាចអស់លុយខាតហើយវាអត់នេះហើយវាអត់នេះមិញហើយវាអត់ចេញអឺចាក់អាណាគេលួយអខោនពូឡាយឲ្យពូទៅអាណាលួយអើយអាញ៉ាអញពូនឹងហើយអាណាលួយទៀតណាពូចាក់ឯណាពូធ្វើអញ្ចឹងទៅពិបាកមើលណាដូចស្ដឹងដឹងដូចស្អីទេអើយអាចកំស្រែទេអាស្រែអាយស្រែចឹងមកពូខ្ញុំជិះមកជិះមកអញចេញពីផ្ទះព្រិចអើចេញចេញព្រិចព្រិចមកចេញអើព្រៃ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 ដល់មុខផ្ទះពូប្រាញ់ណាមកតែបប្រមកតែអីណាលឺលមកប្រែនប្រែនប្រែនអូយលឿនដូចព្រួញណាមកលមកណាលឿនមែនទេមកបុកអញប្រាវបាក់ជើងបាក់ជើងដួលព្រុះគេមើលអញព្រៀតអញធ្លាក់ទឹកប្រងអញលឹកព្រាវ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 ចាប់ត្រីប្រាបាន5ហើយបកកែមែនហើយមើលយកមកបដាអំបិលព្រិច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 ទុកស៊ីបបោព្រឹកអើតាប្រាយអូយប្រាយអោអញកំពុងតាប្រាច់ប្រាច់កោពោះព្រួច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 អាយអំបិលប្រៃពេកអញរត់ប្រាច់ចូលក្នុងព្រៃចូលព្រៃគៀកដើមព្រីងគល់ព្រិចហ្នឹងគឺគល់នេះក្រុមដើមព្រីងគៀកគល់ព្រិច